ពេលទៅជួបណេម៉ានៅប្រេស៊ីលកាត់តាមណេម៉ាអានេះក៏ទៅឈាមរត់រកឈាមមែនណាអើអានោះអាណេម៉ាធ្លាប់លេងបាល់នឹងការនៅលេងប៉ារីសហ៎ធ្លាប់ហៅតារា model ពីប្រេស៊ីលចេញថ្លៃកប៉ាល់ហោះចេញឲ្យទៅលេងនៅស្ថាគារនោះមនុស្សថតទុកមនុស្សឆ្លាតដែរមនុស្សថតទុកថតវីដេអូទុកអានោះបងឲ្យអស់ប្រហែលលាននោះពួកមនុស្សវាប្តឹងវាឆ្លាតដល់ពេលវាថតវីដេអូគម្រាមណៃម៉ាមានណានោះបងឲ្យប្រហែលលានបងសុកបងជំងឺចិត្តអឺដល់ពេលអាម៉ាល់ទៅជួបណៃម៉ានៅដល់ប្រេស៊ីលនោះមកវិញតោបណ្ដោយអើយអាម៉ាល់អាម៉ាល់រឿងដែលគួរឲ្យភ្ញាក់ផ្អើលចុងក្រោយគេនេះអាឡាមីននេះបានឆាតទៅតារា OnlyFans វ័យ30ឆ្នាំជាងឲ្យមកផ្ទះវាឆាតតាមនឹងដល់ Messenger ឬ Telegram ឯងហើយតារាស្រីហ្នឹងក៏បានបដិសេធថាអ្នកឯងក្មេងអញ្ចឹងហើយប្រសិនបើខ្ញុំទៅបើខ្ញុំជួបគុកអ្នកឯងជួយដោះស្រាយខ្ញុំមែនអាឡាមីនវានិយាយថាអត់អីទេអឺចុះនេះសាហាវនេះហៅស្រីមកវាយសាច់ដល់ផ្ទះអាទៅអាត្រូវគ្រាប់នេះអានឹងរឿងពិតហើយតារាស្រីនោះក៏បាន short screen អាឆាតហ្នឹងបង្ហោះជាសាធារណៈទៀតឥឡូវហ្នឹងអាឡាមីនវាចេញមកបដិសេធវាថាមិនមែនដោយការចោទប្រកាន់ដោយការផ្សាយបព័ត៌មានហ្នឹងឯងអាឡាមីនវាថាវាអត់បានហៅនរណាទេព្រោះម៉ែវានៅផ្ទះរាល់ថ្ងៃហ្នឹងម៉ែនៅជាមួយម៉ែវានៅជាមួយវាអញ្ចឹងវាមិនបានហៅមីណាទៅដេកនៅផ្ទះវាទេហើយមួយទៀតវាថាម៉ែវាឲ្យតែអ្នកអ្នកផ្លែកមកចូលទៅឲ្យចូលទេអានេះតាមការបដិសេធគេហៅថាប្រុសប្រកែកស្រីប្រកម្មអានេះខូចដល់អានេះហើយស្រីទៅវាយសាច់ដល់ផ្ទះអាត្រូវគ្រាប់នេះអូសង្សារគេថ្ងៃមុនទៅជិះម៉ូតូទឹកមួយគ្នានៅដងទេនៅកពតអែមខេងឯងសង្សារគេវ័យ30ឆ្នាំជាងអាឡាមីន17ឆ្នាំអូអត់បានទេអាឡាមីនទៅប្រហែលអាឡាមីនដាក់ហើយយូរយូរមានមួយមុនមុននៅអង់គ្លេសនោះតែអា Phil Foden មួយអា Greenwood ហ្នឹងអាពីរនាក់នោះអឺដល់ឥឡូវនេះអាឡាមីនចាប់ដើមទៀតណាអើ